បទប្រហែលប្រហែលថ្ងៃនេះដូចជាម្សិលមិញមានប្រតិកម្មថាពួកអស់លោកខួបង្កងខួឆ្កែខួអាត្មានិយមទាំងអស់ហ្នឹងគាត់កំពុងតែគិតអីណាខ្ញុំអត់យល់ថាគាត់កំពុងតែគិតអីតើគាត់ពិតជាស្រឡាញ់គុណខ្មែរពិតប្រាកដអត់តើគាត់ពិតជាចង់អភិរក្សនិងផ្សព្វផ្សាយដោយចេញពីចិត្តឬក៏ដើម្បីតែផលប្រយោជន៍ណែយើងមកថនថ្លៃពិចារណាទាំងអស់គ្នាបងប្អូនបើសិនជាយើងជាបុគ្គលដែលស្រឡាញ់នៅមរតកវប្បធម៌របស់ជាតិរួមគ្នាឈាមជ័រតែមួយខ្មែរតែមួយគ្មានភាពលើបលុនគ្មានការច្រណែននិន្ទាឈ្នានីសគ្មានការចង់ឈ្នះចង់ចាញ់ហេតុអីក៏ពេលដែលយើងធ្វើយើងធ្វើបានចោះដល់ពេលដែលគេធ្វើយើងគៀបគេអញ្ចេះគៀបគេអញ្ចោះបិទគេអញ្ចេះបិទគេអញ្ចោះហេតុផលអញ្ចេះហេតុផលអញ្ចោះអត់ចប់អត់ហើយតែបើពួកវាក្រុមវាធ្វើគ្មានដែលអាណាទៅចំទាស់ទៅឈឺក្បាលឈឺឆ្អើហាលកតុយឈឺក្បាលវិលមុខអីទេឲ្យតែក្រុមពួកវាធ្វើហើយចំណាំមើលអញ្ចឹងវាសបញ្ជាក់ឲ្យច្បាស់កន្លែងថាពួកអានេះគឺពួកអប្រយោជន៍និយមណាខ្លាចគេធ្វើទៅល្អជាងវាខ្លាចគេធ្វើទៅល្បីជាងវាបាក់មុខបាក់មាត់វាទាំងវាអសមត្ថភាពទាំងការដឹកនាំទាំងការគ្រប់គ្រងទាំងការសពបែបយ៉ាងឡើងមកនេះគឺឡើងមកអង្គុយយកលុយសុទ្ធតែមកណាគឺអង្គុយយកលុយសុទ្ធតែមកបងប្អូនរាប់សង្វៀនលេងលេងមកសង្វៀនប្រហែល100ដុល្លារប្រហែលសង្វៀនក្នុងមួយសប្តាហ៍ទាំងស្ថានីយទូរទស្សន៍ទាំងនៅខាងក្រៅសិតតែបងលុយចូលទាំងអស់ណាហើយចំណែកឯប្រភពលុយដែលលឺគេប្រកាសពេញប្រទេសអ្នកណាក៏ដឹងអ្នកណាក៏លឺគ្មានតួរលេខគ្មានការបង្ហាញឲ្យដឹងស្ងាត់ឲ្យឆឹងដូចចោលលួចសេះអាយើងមហាជនឯងងុំឯងស្ងាត់អាគ្នាវានៅក្នុងហ្នឹងឯងវាថាវាអត់ដឹងដែរណែវាដល់ថ្នាក់ហ្នឹងបងប្អូនអានេះឡើងមកនេះគឺថាវាអាចត្រូវប៉ាន់ពួកអាមន្ត្រីលុញលិតតែវានឹងមិនត្រូវចិត្តមន្ត្រីដែលស្មោះត្រង់ដែលស្រឡាញ់ជាតិស្រឡាញ់គុណខ្មែរពិតប្រាកដពីព្រោះពួកគាត់សុទ្ធតែជាបញ្ញវន្តអ្នកចេះដឹងមកកណោដែលធ្វើការនៅក្នុងនឹងប៉ុន្តែវាអត់មានឱកាសបានបង្ហាញសមត្ថភាពដែលពួកគាត់មានដែលគាត់ចង់ធ្វើដោយសារអីគឺអាក្បាលម៉ាស៊ីននេះណាដោយសារអាក្បាលម៉ាស៊ីនដោយសារតែអាការដឹកនាំហ្នឹងណាវាបាក់ពួកវាសុំកលុំបាត់អស់អ្នកដែលមានសមត្ថភាពគេអត់បានធ្វើប្រម៉ែប្រមូលតែគ្នាវាយើងថាពីមុនទៅវាពិបាកអាមសាទៅហើយនាំគ្នារុះរើណាដើម្បីរកដំណោះស្រាយដើម្បីធ្វើការអភិវឌ្ឍធ្វើការ